បាទសូមជម្រាបសួរបងប្អូនដែលកំពុងតែទស្សនាវីដេអូមួយនេះបាទដោយសារមានបងប្អូនអ្នកទស្សនាយើងបានសំណូមពរឲ្យខ្ញុំបានស្រាវជ្រាវរកមើលអត្ថបទដែលនិយាយអំពីថ្នាំយីន Fleka ដែលគឺជាប្រភេទថ្នាំយីនកំពុងតែល្បីល្បាញកំពុងតែធ្វើឲ្យមនុស្សមួយចំនួនคล้ายទៅជាស៊ូមប៊ីបាទខ្ញុំបានរកឃើញអត្ថបទនេះមួយនឹងលើកយកមកអានជូនបងប្អូនទៅក្រាន់ជាចំណេះដឹងបាទចំណងជើងនៃអត្ថបទនេះតាក់ថា Fleka គឺជាគ្រឿងញៀនថ្មីដែលកំពុងវាលុកខ្លាំងជាងមាតកក100ដងលេបហើយនៅក្លាយទៅជាបិសាច Zombie ភ្លាមភ្លាមបាទសូមជម្រាបបងប្អូនដែលថាព័ត៌មាននេះគឺកំពុងតែល្បីល្បាញនៅក្នុងបណ្ដាញសង្គម Facebook ជាពិសេសគឺនៅសហរដ្ឋអាមេរិកបាទនេះគឺជារូបភាពមួយចំនួនដែលគេបានថតបានបាទអ្នកដែលសែបគ្រឿងញៀនគឺក្លាយទៅជាមនុស្សសរសៃប្រសាទតែជាមួយនឹងថ្នាំ Fleka នេះវារត់តែធ្ងន់ធ្ងរជាងនេះទៅទៀតគឺអាចคล้ายទៅជា Zombie តែម្ដងថ្នាំយានថ្មីឈ្មោះថា Fleka នេះត្រូវបានគេឲ្យឈ្មោះថាជាថ្នាំយាន Zombie ព្រោះវាមានឥទ្ធិពលខ្លាំងជាង Methamphetamine បាទ Methamphetamine នេះគឺជាយើងហៅភាសាសាមញ្ញគឺមាតកគឺខ្លាំងជាងមាតក100ដងដែលអាចធ្វើឲ្យអ្នកដែលលេបវាคล้ายទៅជាបិសាច Zombie ភ្លាមភ្លាមព្រោះវាធ្វើឲ្យប្រព័ន្ធប្រសាទប្រព័ន្ធសរសៃប្រសាទដើរខុសប្រក្រតីច្របូកច្របល់នាំឲ្យមនុស្សលេងដឹងខ្លួនធ្វើរឿងសាហាវឬក៏អាចឈានទៅដល់សម្លាប់មនុស្សមិនញញើតដៃទៀតផងបាទនេះគឺជារូបភាពបកាច់ប្រកិនបាទคล้ายទៅជាមនុស្សសរសៃប្រសាទលំដាប់ធ្ងន់ធ្ងរពួកជួញដូរថ្នាំញៀនបានលាយកាកូអ៊ីននិងថ្នាំស៊ូមប៊ីដែលមានឈ្មោះថា Fleka ដែលមានសន្តានដូចជាដុំអំបិលហើយបានដាក់លក់ជាសម្ងាត់ទៅដល់គ្រូពេទ្យសរសៃប្រសាទមួយចំនួនថ្នាំនេះបានបង្កចលាចលនៅអាមេរិកកាលពីឆ្នាំមុនតែបច្ចុប្បន្នហាក់កំពុងរីករាលដាលសារជាថ្មីដែលបង្កជាក្តីបារម្ភមួយដល់ធំបំផុតអ្នកដែលបានលេបថ្នាំនេះហើយនឹងក្លាយទៅជាសាហាវបាត់បង់ស្មារតីហើយភ័យច្រើនត្រូវគេមើលឃើញថាពួកគេនឹងបានរត់ស្រានកណ្ដាលវាលរត់បុកឡានឬក៏បុកបង្អួចជាដើមនេះគឺជាថ្នាំបាទថ្នាំ Fleka គេដាក់ឈ្មោះថា The New Way Design Drug បាទថ្នាំដែលទៅគេបង្កើតថ្មីថ្មីនេះគ្រូពេទ្យព្យាបាលរោគវិកលចរិតមានឈ្មោះថា Aton Grich បានប្រាប់សារព័ត៌មាន Times ថាយុវវ័យមួយចំនួនត្រូវបានគេរកឃើញថាមានរោគសញ្ញាបាត់បង់ស្មារតីធ្ងន់ធ្ងរនិងក្លាយទៅជាមនុស្សលប់សតិក្រោយពេលដែលប្រើប្រាស់ថ្នាំ Fleka ដ៏សាហាវនោះបើតាមភ្នាក់ងារ FBI ថ្នាំញៀនប្រភេទថ្មីនេះគឺកំពុងតែវេលលោកសហរដ្ឋអាមេរិកអាហ្វ្រិកនិងទ្វីបអឺរ៉ុបហើយថ្ងៃណាមួយនឹងអាចរីករាលដាលមកដល់ទ្វីបអាស៊ីជាមិនខានបាទជាងសូមបងប្អូនទស្សនាមើលខ្សែវីដេអូមួយនេះបាទហើយយើងអំពីប្រភេទថ្នាំញៀន Fleka នេះបាទនេះគឺរត់ចូលឡានបាទស្រាតបកាច់បកិនបាទគឺបាត់បង់ស្មារតីកម្រិតធនធ្ងោតែម្ដងបាទជើងសូមបងប្អូនបាទប្រយ័ត្នដែលមានញាតិមិត្តបងប្អូនមិត្តភ័ក្តិបាទដែលជាអ្នកសែបថ្នាំអីហ្នឹងសូមប្រយ័ត្នប្រយែងមែនទែនបាទថ្នាំញៀនគឺមានសភាពកាន់តែធ្ងន់ធ្ងោទៅធ្ងន់ធ្ងោទៅហើយបាទប្រហែលជាទៅអនាគតនឹងអាចនឹងមានលក្ខណៈដូចជារឿងស៊ូមប៊ីដែលយើងធ្លាប់តែឃើញនៅក្នុង movie ហើយនឹងคล้ายទៅជាការពិតក៏អាចថាបានដែរបាទអូខេមកខ្ញុំបាទសូមបញ្ចប់អត្ថបទនេះតែប៉ុណ្ណេះសិនបងប្អូនអាចរកមើលឯកសារផ្សេងៗនៃពាក់ព័ន្ធជាមួយនឹង Fleka នេះនៅតាមបណ្ដាញសង្គមឬក៏
នៅតាម YouTube ក៏មានដែរបាទបងប្អូនគ្រាន់តែវាយ Flickr នេះទៅគឺចាញ់ហើយបាទបាទសូមអរគុណសូមជម្រាបលាបាទ